ជម្រាបសួរបងប្អូនបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមកចែករំលែកពីវិធីធ្វើទឹកស៊ុបគីស៊ុបឲ្យមានរសជាតិឆ្ងាញ់ហើយទឹកស៊ុបយើងក៏ថ្លាល្អផងដែរចង់ដឹងគ្រឿងផ្សំរបស់នាងខ្ញុំមានអ្វីខ្លះសូមមកទស្សនាវីដេអូនេះទាំងអស់គ្នាឥឡូវយើងទៅមើលពីវិធីធ្វើតែម្ដងជាដំបូងនាងខ្ញុំដាក់ដាំទឹកចំនួន5ទៅ6លីត្របន្ទាប់មកនាងខ្ញុំមានឆ្អឹងស៊ុបចំនួន1គីឡូ2ខាំហើយនាងខ្ញុំដាក់ឆ្អឹងមាន់មួយដែរបងប្អូនចាបើសិនជាបងប្អូនមានឆ្អឹងមាន់បងប្អូនដាក់ទៅកាន់តែឆ្ងាញ់ឥឡូវនាងខ្ញុំបានយកឆ្អឹងស៊ុបហ្នឹងទៅស្រុះរួចរាល់អស់ហើយក្រោយពីស្រុះរួចរាល់អស់ហើយចាំបងប្អូនយកមកបង់ចូលទៅក្នុងទឹកស៊ុបហើយបន្ទាប់មកទៀតនាងខ្ញុំបន្ថែមជាមួយនឹងខ្ទឹមបារាំងចំនួន3ហើយការ៉ុតនាងខ្ញុំដាក់ចំនួន6ទៅ7ចាការ៉ុតនេះខ្ញុំដាក់រៀងច្រើនបន្តិចដើម្បីឲ្យផ្អែមបងប្អូនបន្ទាប់មកនេះខ្ញុំដាក់ឆៃថាវចំនួន2តូចល្មមបន្ទាប់មកនេះខ្ញុំបន្ថែមជាមួយនឹងដើមសេរីរីបើសិនជាបងប្អូននៅស្រុកខ្មែរអត់មានដើមសេរីរីទេបងប្អូនអាចដាក់ជីវ៉ាន់ស៊ុយក៏បានដែរឈ្ងុយដូចតែគ្នាទេបងប្អូនតែដើមសេរីរីរៀងឈ្ងុយជាងអញ្ចឹងណាដោយសារតែនេះខ្ញុំមានដាំនៅផ្ទះស្រាប់អញ្ចឹងហើយបេះដាក់តែម្ដងហើយបន្ទាប់មកទៀតយើងបន្ថែមគ្រឿងផ្សំដូចជាទឹកត្រីចា៎បន្ទាប់មកទៀតយើងបន្ថែមជាមួយនឹងអំបិលហើយបន្ទាប់មកទៀតនេះខ្ញុំបន្ថែមជាមួយនឹងម្សៅស៊ុបចា៎ហើយបងប្អូនដាក់ដុំស៊ុបខ្នងមួយដុំផងទៅបើសិនជាមានណាបងប្អូនដុំស៊ុបមាន់ហើយបងប្អូនកុំភ្លេចបន្ថែមស្ករបន្តិចផងនេះខ្ញុំថតអត់ជាប់ពេលដែលនេះខ្ញុំដាក់ស្ករហើយនេះខ្ញុំមានបន្ថែមជាមួយនឹងស្ពៃសចា៎ស្ពៃប៉ាវចំនួន7-8ស្លឹកដើម្បីឲ្យទឹកស៊ុបរបស់យើងថ្លាល្អបន្ទាប់មកយើងរំងាស់ទឹកស៊ុបរបស់យើងចំនួន2ម៉ោងទៅ2ម៉ោងកន្លះទៅហើយយើងមករៀបចំផ្នែកបន្លែវិញសម្រាប់បន្លែនេះខ្ញុំមានដូចជាស្ពៃតឿចា៎ហើយនេះខ្ញុំមានជាមួយនឹងស្ពៃប៉ាវជីវ៉ាន់ស៊ុយហើយនឹងស្ពៃចង្កឹះផងដែរសម្រាប់ស្ពៃបងប្អូនអាចដាក់តាមចំណងចំណូលចិត្តបានតាមបងប្អូនចូលចិត្តស្ពៃណាអញ្ចឹងណាដោយសារនាងខ្ញុំនៅនេះដោយសារតែនៅនេះនាងខ្ញុំអត់សូវសម្បូរបន្លែខ្មែរទេបងប្អូនអញ្ចឹងបងប្អូននៅស្រុកខ្មែរបងប្អូនអាចដាក់សុទ្ធបញ្ចូលដាក់បន្លែអីផ្សេងទៀតអញ្ចឹងណាតាមចំណូលចិត្តឥឡូវនាងខ្ញុំមកលាយទឹកជ្រលក់សម្រាប់ទឹកជ្រលក់នាងខ្ញុំទិញស្រាប់ទេប៉ុន្តែនាងខ្ញុំលាយពីមុខបងប្អូនឥឡូវយើងមកកិនខ្ទឹមសជាមួយនឹងម្ទេសហើយជីវ៉ាន់ស៊ុយបន្តិចដើម្បីឲ្យឈ្ងុយបន្ទាប់មកនាងខ្ញុំលាយទឹកជ្រលក់ពីរមុខបញ្ចូលគ្នាដើម្បីឲ្យទឹកស៊ុបគីរបស់យើងកាន់តែមានរសជាតិឆ្ងាញ់បាទនឹងខ្ញុំប្រើតែមួយម៉ាក់វាអត់សូវឆ្ងាញ់ទេបងប្អូនដល់ពេលយើងលាយពីរមុខនឹងចូលគ្នាទៅរសជាតិទឹកជ្រលក់គឺឆ្ងាញ់មែនតើចា៎ហើយនឹងខ្ញុំលាយពាក់កណ្ដាលអញ្ចឹងណាបងប្អូនចា៎ហើយយើងកូរបញ្ចូលគ្នាឲ្យបានសព្វល្អទៅសម្រាប់ម្ទេសបងប្អូនអាចដាក់តាមចំណងចំណុចចិត្តបានតាមបងប្អូនចូលចិត្តហឹរតិចឬក៏ហឹរច្រើនអញ្ចឹងទៅបន្ទាប់មកយើងបំពងខ្ទឹមចាខ្ទឹមសយើងនឹងយកមកលាយដាក់ជាមួយនឹងទឹកជ្រលក់ទៀតណាទឹកជ្រលក់របស់យើងកាន់តែមានក្លិនឈ្ងុយឥឡូវទឹកស៊ុបគេរបស់នាងខ្ញុំគឺបានរំងាស់រយៈពេល2ម៉ោងទៅ2ម៉ោងកន្លះរួចរាល់ហើយហើយយើងរំងាស់ដោយភ្លើងតិចតិចណាបងប្អូនទៅទឹកស៊ុបរបស់យើងនឹងថ្លាល្អចាឥឡូវយើងអាចដួសទឹកស៊ុបរៀបចំយកទៅញ៉ាំបានហើយសម្រាប់ផ្លែសាច់វិញបងប្អូនអាចដាក់តាមចំណងចំណូលចិត្តបានតាមបងប្អូនចូលចិត្តសាច់អ្វីខ្លះអញ្ចឹងណាសម្រាប់នឹងខ្ញុំមានដូចជាបង្គាសាច់គោប្រហិតគ្រប់មុខអញ្ចឹងទៅហើយនិងប្រហិតត្រីផងដែរ
ហើយបន្លែក៏ដូចគ្នាបងប្អូនអាចរៀបចំតាមចំណង់ចំណូលចិត្តបានហើយទឹកស៊ុបបងប្អូនកុំភ្លេចបន្ថែមជាមួយនឹងខ្ទឹមបំពងបន្តិចទៅដើម្បីឲ្យឈ្ងុយហើយនឹងខ្ញុំក៏បំពងជាមួយនឹងពុះសណ្ដែកញ៉ាំផងដែរបងប្អូនអាចបន្ថែមជាមួយនឹងផ្សិតម្ជុលទៀតណាគឺកាន់តែឆ្ងាញ់ចឹងនេះខ្ញុំសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះខ្ញុំពីដើមរហូតដល់ចប់បើពេញចិត្តនៅវីដេអូមួយនេះសូមជួយ Like Page Follow Page និងជួយ Share ចែករំលែកឲ្យនឹងខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃចឹងនេះខ្ញុំសូមអរគុណសូមជម្រាបលាបាយបាយ